អាក្រាមសើបសួរសាឡាដំបងរាយធានីភ្នំពេញចេញដីការបង្កប់ឲ្យខំខ្លួនអ្នកសារព័ត៌មាន២នាក់២ប័ណ្ណកំហែងយក លោកអាចប៉ូលីហ្វីលចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញដីកាបង្គាប់ឲ្យខុំខ្លួនអ្នកសាប៉ដាមីនចំនួន2នាក់ពីបတ်កំហែងយកនេះបើតាមដីកាបង្គាប់ឲ្យខុំខ្លួនចុះថ្ងៃទី21ខែមករាឆ្នាំ2022ដែលសាប៉ដាមីនដេថាមញូទទួលបានក្នុងដីកាបង្គាប់ឲ្យខុំខ្លួនបញ្ជាក់ថាជនត្រូវចោទទាំងពីរនាក់នោះរមមានទី1ឈ្មោះប៉ូសុររដ្ឋាភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរជាអ្នកសាប៉ដាមីនមានទីកន្លែងកំណត់នៅសង្កាត់ចាក់ទុមកខណ្ឌដូនពេញរាជ ស្នាក់នៅភូមិ៣សង្កាត់ទួលស្វាយប្រៃទី១ខណ្ឌបឹងកេងកងរាជធានីភ្នំពេញនិងទី២មានឈ្មោះប៉ោចានីភេទប្រុសអាយុ43ឆ្នាំជនជាតិខ្មែរជាអ្នកសារពើមានមានទីកន្លែងគំណើតនៅស្រុកក្រូចឆ្មាខេត្តកំពង់ចាមស្នាក់នៅបន្ទប់ជួលភូមិត្រីមួយសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញជនត្រូវចោទទាំងពីរអ្នកនេះត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីប័ត្រកំហែងយកប្រព្រឹត្តនៅក្នុងចំណេះរាជធានីភ្នំពេញកាលពីថ្ងៃទី9ខែមករាឆ្នាំ2022តាមមាត្រា 363និងមេត្រា364នៃក្រមប្រមតនហើយត្រូវបានឃាត់ខ្លួននៅថ្ងៃទី18ខែមករាឆ្នាំ2022ចៅក្រមសព្វសួរសាលាដំបងរាជធានីភ្នំពេញលោកឯកប៉ូលីហ្វីលបានបង្កប់ឲ្យភ្នាក់ងារមានសមត្ថកិច្ចនៃកងកម្លាំងសាធារណៈធ្វើការនាំខ្លួនចិនត្រូវចោដោយមានឈ្មោះប៉ូសុរដ្ឋាភេទប្រុសអាយុ30ឆ្នាំនិងឈ្មោះប៉ូចានីភេទប្រុសអាយុ43ឆ្នាំទៅប៉ុនធនីការរាជធានីភ្នំពេញបេស៊ីដោយអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់លោកឯកប៉ូលីហ្វីលក៏បានបង្កប់ ឲ្យប្រធានប៉ុនធនគាររៀនធានីភ្នំពេញ BC ទទួលយកនឹងខុំខ្លួនជូនទាំងពីរនាក់នេះប្រហូតដល់មានប័ណ្ណបញ្ជាថ្មីសម្រាប់ផ្សេងពីនេះនឹងឲ្យគ្រប់ភ្នាក់ងារនៃកងកម្លាំងសាធារណៈទាំងអស់សហការអនុវត្តឲ្យបានល្អពេលដឹកការនេះត្រូវបានបង្ហាញនៅក្នុងពេលចាំបាច់ពីនេះខ្ញុំស្រីនៅ The Tham News